Roli Batru. ແລະ គាត់ ປ້າ គាត់ មាន ພ្លຽງ ຮອດ ເດ ອຄຸຍ ຕ່າງອັນ ນີ້ ຄື ສາກ ສໍ ບັນທາ ປະເພດ ອໍາພ្លີ ຕ່າງອັນ ນີ້ ຄື ວິສາກ ສໍ ສໍາລັບ ບ້ອງບ້ອງ ໄດ້ គាត់ ມັນ មាន ອະກິດສະນີ ក្នុង ການ ປ້າ ປ້າ ຫຼື ກໍ ມັນ មាន ປະຈໍາ ອັນຈັ່ງ គាត់ ອາດ ເຈື້ອ ຢོ་ ປະເພດ ອໍາພ្លີ ຕ່າງອັນ ນີ້ ບາດ ພິພູ ອໍາພ្លີ ຕ່າງອັນ ນີ້ ຍັງ ອາດ ປ້າ ຊີ ຈຸມຸຍ ນັງ DC 12 ວອລ ຊີ ຈໍານ ຈອບ ຊີ ຈໍານ ຈອບ ຊີ ສໍລາ ກໍ ບານ ຊີ ຈຸມຸຍ ນັງ ອຄຸຍ ລານ ອຄຸຍ ມໍໂຕ ຂອງ ຍັງ ກໍ ຍັງ ອາດ ດຳເນີນ ການ ບານ ហើយ មួយ វិញ ទៀត បង បង ដាក់ pass up ដែល គាត់ ចូល ចិត្ត នេះ ampli ទទួល ចេះ គឺ យើង មាន ណា យើង មាន តម្លៃ អូន ជួយ យក ទៅ 8 មួយ ទៀត មក 25 សម្រាប់ មួយ នេះ វិញ គឺ 130 គឺ យើង អាច ប្រើ តម្លើង ជាមួយ នឹង pass up បាន ព្រោះ បង បង នៅ តាម pass up គាត់ ពេញ យល់ មក ដាក់ ampli ទទួល ចឹង ហើយ នោះ យើង លេង opler របស់ យើង នឹង យើង លេង បាន 2 គ្រាប់ opler មួយ ទឹក កន្លះ នឹង គេ យើង លេង បាន 2 គ្រាប់ ហើយ ប្រើ អគុយ បាញ់ bluetooth បាន ហើយ ទូច ស្រាល ស្រាល មែនតើ ទូច ហើយ យើង ដាក់ pass up ទៅ យើង ចាប់ ជាមួយ នឹង អញ្ចឹង មក វា ឬ ក៏ កន្លែង tab low នៅ ខាង មុខ ហ្នឹង ខ្សែ 2 គ្រាប់ មក ហើយ យើង សរសៃ បាន បាស់ egoy solo យើង អាច សរសៃ លើ នឹង បាន ទៀត ហើយ តម្លៃ មាន 25 មាន 30 នេះ ណា គឺ យើង មាន អញ្ចឹង បង pass up គាត់ ពេញ និយម ណា ដាក់ ប្រភេទ ampli ប្រើ គុយ ទាំង អស់ នេះ ហើយ សម្រាប់ បងៗ នៅ តាម បណ្ដា ខេត្ត ដែល ចង់ ទិញ ផលិតផល ពី IMO យក លើ ទៅ លក់ បន្ត បងៗ អាច message ចូល page ឬ ក៏ អាច តាក់ទង យើង បាន
ហើយសម្រាប់នៅក្នុងបានន័យថាការដែលអាយមកបើយើងលក់គឺយើងមានឯកទេសនៅក្នុងការរៀបប្រព័ន្ធភ្លើងនិងភ្លើងគឺយើងមានជំរឿសច្រើនមិនមែនត្រឹមតែបានន័យថាបងមកខ្លះក៏គិតថាតើតើមានផលិតផលថ្លៃអីអត់ទេទូថ្លៃក៏យើងមានដែរហើយបងមកខ្លះក៏ចង់បានផលិតផល MBA ក៏យើងមានដែរ MBAហើយសូមបញ្ជាក់ថាបងបងដែលពេញនិយមសម្រាប់ផលិតផល MBA គឺមានអ្នកលក់មួយចំនួនដែលគាត់ព្យាយាមកូពីម៉ាកជាផលិតផលរបស់ថៃគាត់ព្យាយាមកូពីផលិតផលរបស់គេអញ្ចឹងពេលដែលមាន Mr. MBA Original មកគឺយើងនឹងធ្វើការបង្ហាញដើម្បីចែកម្លេចចំណេះដឹងទៅអតិជនទៀតពីព្រោះយើងឃើញមានអ្នកលក់មួយចំនួនទៀតគាត់ព្យាយាមកូពីម៉ាករបស់គេដែលគាត់មិនមែនជាម្ចាស់ម៉ាកទេតែគាត់ព្យាយាមកូពីម៉ាករបស់គេអញ្ចឹងហើយយើងក៏ដឹងថាជាណាហើយយើងនឹងធ្វើការបញ្យលបង្ហាញណែនាំពីរបៀបនៅក្នុងការមើលផលិតផលជាវិញកុំឲ្យអ្នកប្រើប្រាស់គាត់ទិញប៉ះចំផលិតផលមិនបាន original អញ្ចឹងវាធ្វើឲ្យគាត់ប្រើប្រាស់មិនបានល្អហើយប្រើប្រាស់មិនបានយូរហើយមួយវិញទៀតសម្រាប់ប្រភេទ ampli micro car ដែល ampli ប្រកួយហ្នឹងគឺយើងមានដូចជា Mac Royal Honet NPE Comson គឺជាផលិតផលរបស់ថៃគេយើងមានដែរប៉ុន្តែបើយើងប្រៀបធៀបតម្លៃរបស់ថៃគឺតម្លៃវាគឺខ្ពស់គឺតម្លៃរបស់វាគឺចាប់ពី$150ឡើងទៅរហូតដល់500ជាងដែលសម្រាប់ ampli ប្រកួយប្រភេទទាំងអស់នេះគឺយើងមានតម្លៃចាប់ពី$18 20 25 30 40រហូតដល់$50អញ្ចឹងគឺវាតម្លៃរបស់វាគឺសម្រាប់បងបងដែលគាត់មិនសូវមានធនធានហើយបងបងដែលគាត់ចង់បានប្រភេទ ampli ដែលប្រើភ្លើងក៏បានអាគុយក៏បានហើយបាញ់ Bluetooth ampli ទាំងអស់នេះគឺស័ក្តិសមជាងគេចង់រៃធ្វើឲ្យកែវបែកឆាយឲ្យគេសាយខាក្អាយនឹកឡើងអន់ចិត្តស្ដាយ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 ណាខ្ញុំស្រាប់តែដល់ពីបាយឈុំហូបទាំងឡាយរៀបរៀបត្រាមិនដឹងធ្វើយ៉ាងណាថាឲ្យវាបានសមរម្យក្លិនហូបឈ្ងុយឆ្ងាញ់អល័យតែធ្វើរំទោសអៀនណាស់ណាខ្ញុំមិនហ៊ានលូកលន់នឹងគេហើយនៅឯរបស់យើងមកយើងមិនមែនត្រឹមតែមានលក់ជាប្រភេទអំភ្លីប្រកុយទេបើយើងនិយាយពីប្រភេទឧបករណ៍គិសនីដែលប្រើជាមួយនឹងអាគុយគឺយើងមានច្រើនដូចជាទាំងហាលធ្វើថ្មសាក់ទាំងហាលប្រើអាគុយបានក៏យើងមានហើយយើងមានជាម៉ាស៊ីនត្រជាក់ចល័តម៉ាស៊ីនត្រជាក់ដាក់បន្ទប់ MacGyver ជាផលិតផលរបស់ថៃក៏ដូចជាទាំងហាលដាក់តាមរោងការអាយមកបើយើងមានទាំងអស់ហើយដូចជាអាំងវ៉ាទ័រសម្រាប់ដែលយើងបំលែងពីភ្លើងអាគុយ12វ៉ុលឬក៏24វ៉ុលទៅជាភ្លើងរត់ពី20ក៏យើងមានហើយមួយវិញទៀតគឺសម្រាប់បងបងដែលរៀមងើបជួយគាត់អញ្ចឹងសម្រាប់បងបងខ្លះគាត់ត្រូវការឆ្នាំងសាក់អាគុយអីហ្នឹងគឺអាចមកបើយើងមានអូតូទប់ភ្លើងអីហ្នឹងគឺយើងមានទាំងអស់ហើយយើងមាននៅក្នុងស្តុកតែម្ដងណាអត់មាន pre order ទេហើយសម្រាប់អាចមកបើយើងគឺយើងមាន one stop service មានន័យថាយើងមានទាំងផ្នែកជាងយើងមានទាំងផ្នែកលក់ផ្នែកបច្ចេកទេសនិងផ្នែកប្រឹក្សាយោបល់សម្រាប់បងបងដែលគាត់ចង់យកបច្ចេកទេសផ្សេងហើយគាត់ត្រូវការចង់ដឹងថាតើត្រូវប្រើគ្រឿងអីខ្លះហើយតម្លៃប៉ុណ្ណាហើយមានតម្លៃចាប់ពីប្រមាណទៅគឺយើងមានអ្នកប្រឹក្សាយោបល់ដោយហ្វ្រីតែម្ដងតើបងបងណាដែលមានសំណួរអីតាក់ទងជាមួយនឹងផលិតផលដែលមាននៅ iMall បងបងអាច comment បាននេះគឺជាការ live តចេញពី iMall តែម្ដងនៅថ្ងៃទី1ខែ1 2021វេលាម៉ោង 9:19 នាទីនេះតែម្ដងអញ្ចឹងបើសិនជាបងបងណាដែលមានសំណួរដែលតាក់ទងជាមួយនឹងការប្រើប្រាស់ឬក៏តម្លៃទៅលើផលិតផលមួយមួយឬក៏មុខងាររបស់ផលិតផលមួយមួយបងបងអាចទម្លាក់ comment នៅខាងក្រោមគឺយើងនឹងឆ្លើយហើយមួយវិញទៀតសម្រាប់ iMall របស់យើងយើងបើកជារៀងរាល់ថ្ងៃគឺអត់មានថ្ងៃឈប់សម្រាកទេគឺយើងបើកពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចហើយបងបងដែលគាត់នៅបណ្ដាជាក្រុងឬក៏តាមបណ្ដាខេត្តគឺយើងទទួលផ្ញើ25ខេត្តក្រុងដោយសេវាវេលុយនិងសេវាផ្ញើអវ៉ាន់គឺបងបងជាអ្នកចិញ្ចឹមហើយសម្រាប់បងបងខ្លះដែលគាត់នៅជាក្រុងឬក៏គាត់ឆ្ងាយព្រោះហាងយើងនៅម្ដុំរមុំមួយរបស់សំពៅមាសបើសិនជាគាត់គិតថាឆ្ងាយគឺយើងមានសេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានដោយសេវាកម្មគឺយើងឆាចតាមចិត្តតាមឆ្ងាយប៉ុន្តែអ្នកម៉ូតូឌុបទាំងអស់អ្នក delivery ទាំងអស់គឺសុទ្ធតែជាអ្នក delivery ប្រចាំ iMall អញ្ចឹងបងប្អូនមិនបារម្ភថាខ្លាចបាត់អីវ៉ាន់ខ្លាចអីអត់បានទទួលអីវ៉ាន់គឺធានា 100% អីវ៉ាន់នឹងដល់ដៃបងប្អូនណា
អញ្ចឹងសម្រាប់រាល់សំណួរនិងចម្ងល់ផ្សេងផ្សេងគឺអាចទៅលាក់ comment នៅខាងក្រោមពុកម៉ែធ្វើយ៉ាងនឹងឲ្យទៅដំដឹងគូនគេយកខ្ញុំមកសំញែឲ្យគេគួយគូនពីនិតគេនោះឲ្យសួរមិនហ៊ានទាំងអង្គុយចិត្តម៉ែក្មេកពីនិតឲ្យដេញដោសួរថាមើមុខមើដៃជើងក្រាបឆោឡើងរួចបងវើសួរថាគូចឬខតាឯរៀនដល់ថ្នឹងណាអាចឆ្លងយ៉ាងម៉េចទាំងដល់ទៅឡើងសាឡាមិនហ៊ានវិចាព្រោះគេលបស្ដាំសំនេះបើថាឯងហ៊ានហើយចុះម្តេចឡើយវាចង់រៃធ្វើឲ្យកែវបែកខ្ចាយឲ្យគេសាយខាងកាអូខេអញ្ចឹងសម្រាប់អំភ្លីនេះយើងមានតម្លៃ $18ហើយសម្រាប់អំភ្លីប្រភេទទូចនេះគឺ$30សម្រាប់បងបងដែលគាត់ចូលចិត្តអំភ្លីទូចប៉ុន្តែសមត្ថភាពរបស់វាអាចប្រើជាមួយនឹងអូប្លឺមួយទឹកកន្លះឬក៏ពីរទឹកបានមួយគូនេះទូចមែនប៉ុន្តែយើងអាចប្រើរហូតដល់ពីរទឹកបានមួយគូហើយអ្វីដែលពិសេសគឺបងប្អូនអាចប្រើ USB SD card បានហើយបងប្អូនអាចបាញ់ Bluetooth ពីទូរស័ព្ទដៃទៅបានហើយវាប្រើជាមួយនឹងភ្លើងអាគុយ DC 12 V ដែលជាចរន្តជាប់នេះណាហើយមួយនេះវិញតម្លៃរបស់វាត្រឹមតែ$25ទេសិតតែជាប្រភេទអំភ្លីដែលប្រើជាមួយនឹងភ្លើងអាគុយ DC 12 V ចរន្តជាប់ដូចគ្នាអ្វីដែលជាលក្ខណៈពិសេសរបស់វាគឺវាទូចស្រាលហើយយើងអាចប្រើជាមួយអូប្លឺមួយទឹកកន្លះឬក៏ពីរទឹកបានមួយគូគឺបងប្អូនអាចប្រើបានបបោតែម្ដងជាពិសេសបងបងដែលដាក់ផាសអាប់ឃើញគាត់ពេញនិយមគាត់មិនទេនឹងអាយមកច្រើនមែនទែនហើយយើងក៏មានលក់អូប្លឺសម្រាប់ដាក់ផាសអាប់ដែលត្រូវជាមួយនឹងអំភ្លីនោះក៏យើងមានដែរមករបស់វាតែ $15ទេគឺជាប្រភេទបាសដែលដាក់នឹងផាសអាប់នឹងតែម្ដងហើយបាសហ្នឹងយើងអាចដាក់នៅខាងលើខាងលើក្បាលរបស់យើងកន្លែងបាសហ្នឹងគឺមានប្រអប់មួយហ្នឹងគឺយើងដាក់ចូលក្នុងហ្នឹងបានទៀតគឺអត់ឃើញបាសអីញ៉ៃញ៉ៃលៀនមកបដែតចេញមកអីគឺអត់ទេអញ្ចឹងសម្រាប់បងបងនៅផាសអាប់ហ្នឹងគឺយើងមានលក់ទាំងអំភ្លីនេះយើងមានលក់ទាំងកាមេរ៉ាយ៉ែដែលមានអេក្រង់សម្រាប់ដាក់ផាសអាប់មួយជុតរបស់វាតែ$50ទេណាគឺយើងមានដាក់កាមេរ៉ាយ៉ែឲ្យបានដូចឡានអញ្ចឹងបងផាសអាប់ហើយ$50ទាំងឈ្នួលទាំងឡានទាំងអីទាំងអស់តែម្ដងហើយយើងមានបាសសម្រាប់ដាក់ផាសអាប់យើងមានសាប់ឡានសម្រាប់ដាក់ផាសអាប់កាមេរ៉ាថតរសកម្មភាពនៅពេលដែលយើងជិះមុខក្រោយអីហ្នឹងគឺមានទាំងអស់អញ្ចឹងបងផាសអាប់គឺផលិតផលដែលតាក់ទងជាមួយនឹងការបំពាក់ទៅលើផាសអាប់កង់3ហ្នឹងគឺយើងមានច្រើនមែនទែនអាយនឹងម៉ែធ្វើយ៉ាងនឹងឲ្យទៅដំដឹងគូនគេយកខ្ញុំមកសំញែឲ្យគេគួយគុណពីនិតគេនោះហើយសួរមិនហ៊ានទាំងអង្គុយចិត្តម៉ែក្មេកពីនិតហើយដេញដោសួរថាBishop មួយគូបុកមួយធុងដប់តម្លៃប្រមាណ Bishop នឹងចង់និយាយធុងសាប់ឬក៏អីបងធុងសាប់5ទឹកដប់មួយគូ1400ធុងសង់4ទឹកមួយគូ750ហើយធុងសង់4ទឹកដប់មួយគូ950អញ្ចឹងខ្ញុំអត់ដឹងថាបងចង់បានអីទេហើយសម្រាប់3ទឹកមួយគូ550ណា Bishop Popular និង Egoy ផលិតផលបងលេមើលមុខមើលដៃជើងក្រោតឆោឡើងរួចបងវើអូសួរថាខូចឬខើតាឯរៀនបាទសម្រាប់អំភ្លីទាំងអស់នេះបងបងប្រើ Solar ក៏អាចប្រើបានដែរព្រោះនេះវា C12V ហើយបងបងដែលប្រើជាមួយនឹងអាគុយឡានអាគុយម៉ូតូប្រើបានទាំងអស់គឺអំភ្លីទាំងអស់នេះយើងមានជម្រើស2យើងអាចប្រើភ្លើងរត់ក៏បានភ្លើងអគុយក៏បានប៉ុន្តែដែលឡាយសម្រាប់អំភ្លី2សេរីទូចនេះគឺបានតែភ្លើងអគុយទេនេះទូចទូចនេះបានតែភ្លើងអគុយមួយមុខទេគឺអាចប្រើភ្លើងរត់បានទេណាតែបើសិនជាពពួកជងជងធំធំចេះគឺអាចប្រើជាមួយនឹងភ្លើងរត់ក៏បានភ្លើងអគុយក៏បានយើងមាន2ជម្រើសហើយសិតតែជាប្រភេទដែលអាចប្រើ USB បានហើយបាញ់ Bluetooth ពីទូរស័ព្ទដៃទៅបានតែម្ដងបើទៅនឹងណាឲ្យឆ្លើយយ៉ាងម៉េចដេញតោដូចឡើងសាឡាមិនហ៊ានវាចាព្រោះគេលបស្ដាប់សំនេះបើថាឯងហ៊ានហើយចុះដឹកឡើយវាចង់រៃធ្វើឲ្យកែវបែកខ្ចាយឲ្យគេសាយខាក្អាយប្រម៉ូសិនរបស់យើងចប់អស់ហើយអត់មានប្រម៉ូសិននេះទេព្រោះយើងប្រម៉ូសិនរបស់យើងបញ្ចប់នៅថ្ងៃទី31ខែ12គឺពីម្សិលមិញហើយសូមបញ្ជាក់ថាមិនសិនដែលយើងប្រម៉ូសិនក៏អស់ស្តុកដែរលែងមានហើយព្រោះយើងលក់ដាច់មែនទែនអញ្ចឹងហើយសម្រាប់អាយម៉ូរបស់យើងពេលដែលយើងធ្វើប្រម៉ូសិនគឺយើងមាន deadline របស់យើងយើងមានថ្ងៃរបស់យើងចំនួនថ្ងៃរបស់យើងបើសិនជាបងប្អូនមកទិញចំចំនួនថ្ងៃដែលយើងប្រម៉ូសិនបងប្អូននឹងទទួលបានប្រម៉ូសិនឥឡូវលែងមានអស់ហើយណាហើយបើសិនជាផលិតផលដែលយើងប្រម៉ូសិន ML មិនសើ ML ហ្នឹងក៏អស់ stock ដែរលែងមានហើយសំបីតែមួយគ្រឿងក៏អត់មានដែរព្រោះបងៗក៏មកទិញជាងឆ្លងឆ្នាំច្រើនមែនទេកាលពីម្សិលមិញ
นึกลังอ่อนเช็ดสบาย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 นาขยอสับใต้ดอลปีไปชมหุบยังไล่รีบรีตรามันดังทเวยังนาทาเอาเบียบานซ้อมรุมคลันหุบชิงอุยชิงอันอะไรใต้ทเวรุมตูมอินนันนาขยอมมันหินลุกหล่นหนึ่งเกហើយសម្រាប់បងប្អូនដែលចង់រៀបជាលក្ខណៈក្រោខេអកដង់អកេះបែនបាសតាមភូមិវិជាឯកទេសរបស់ពួកយើងយើងមានជំរឿនដ៏សម្បូរបែបយើងមានអ្នកប្រឹក្សាប្រកបដោយវិជ្ជាជីវៈក្រមសីលធម៌និងជំនាញច្បាស់លាស់នៅក្នុងការណែនាំផលិតផលទៅឲ្យអតិថិជនមួយវិញទៀតមានន័យថារបៀបនៅក្នុងការប្រាស់ប្រាស់យើងនឹងបង្រៀនទៅលើផលិតផលដែលបងប្អូនទិញពីឯមកទៅយើងនឹងបង្រៀនហើយបង្រៀនពីរបៀបប្រើប្រាស់យ៉ាងម៉េចថែទាំផលិតផលរបស់យើងប្រើបានយូរអានឹងគឺជាអ្វីមួយដែលអាយមកផ្ដល់ជូនអតិថិជនហើយនៅអាយមកវិញគឺយើងមានទាំងផ្នែកលក់ផ្នែក service និងផ្នែក installation គឺយើងមានទាំងអស់ one stop service នៅនឹងអាយមកតែម្ដងអញ្ចឹងមានន័យថារាល់ពេលអតិថិជនទិញផលិតផលផ្សេងៗពីអាយមកមានន័យថាបងប្អូនដែលប្រើមានបញ្ហាមិនប្រក្រតីឬអីបងប្អូនអាចមកជួសជុលនៅអាយមកបានដោយសេវាគឺបញ្ញាថាការជួសជុលនឹងគឺចំណាយអស់តិចមែនទែនហើយជាងរបស់យើងគឺគាត់មានជំនាញបបផ្សោតច្បាស់លាស់ទៅលើ feel ដែលយើងធ្វើរាល់ថ្ងៃហ្នឹងគឺយើងធ្វើជាប្រចាំហើយបបផ្សោតរបស់គាត់មិនក្រំ10ឆ្នាំទេនៅក្នុងការ service ហើយមួយវិញទៀតជាងរបស់យើងគឺទទួលបានការបណ្ដុះបណ្ដាលពីប្រទេសថៃមកដែលផ្នែកខាង upler room upler room ground upler គឺយើងបង្រៀនដែលចេញពីប្រភពចេញមកពីប្រទេសថៃដែលមានអ្នកជំនាញច្បាស់លាស់នៅក្នុងការបង្វឹកនិងបណ្ដុះបណ្ដាលពួកយើងឲ្យធ្វើការប្រកបដោយបានទឹកដៃយើងធ្វើដោយល្អគុណភាពល្អពុកម៉ែធ្វើយ៉ាងនឹងឲ្យទៅដំដឹងគូនគេយកខ្ញុំមកសំញាឲ្យគេគួយគូនពីនិតគេនោះហើយសួរមិនហ៊ានទាំងអង្គុយចិត្តម៉ែក្មេកពីនិតហើយដេញដោសួរថាមើលមុខមើលដៃជើងក្រោបឈរឡើងរួចបងវើសួរថាខូចឬខើតាឯរៀនដល់ថ្នឹងណាអាចឆ្លើយយ៉ាងម៉េចដេញដោដូចឡើងហើយសម្រាប់បងបងទាំងអស់នេះអំភ្លីទាំងអស់នេះគឺវាស័ក្តិសមជាងគេសម្រាប់យើងធ្វើការឃោសនាតាមកង់3ឬក៏ផាសាបអីព្រោះបងបងខ្លះគាត់ធ្វើយុទ្ធនាការឃោសនាការពារកូវីដអីហ្នឹងបងបងតាមសង្កាត់អីគាត់មកទិញពីឯមកច្រើនតាមសង្កាត់តាមខណ្ឌនេះហ្នឹងហើយបងបងនៅខាងក្រុមប្រឹក្សាគាត់អញ្ចឹងដូចគ្នាគាត់មកទិញពីឯមកច្រើនគាត់ដាក់អំភ្លីវើអគុយហ្នឹងចាប់អគុយជាមួយនៅអគុយយើង70ឬក៏170ហ្នឹងដាក់ជាមួយនឹងឆាងអូប៊ុំ150វ៉ាត់មួយអស់ប្រហែល120 130មួយឈុតគឺគាត់ធ្វើការឃោសនាហើយគាត់ទិញច្រើនឈុតដល់តែម្ដង5ឈុត10ឈុតដាក់តាមនេះតាមចែកតាមភូមិរបស់គាត់អញ្ចឹងសម្រាប់ប្រព័ន្ធសបផ្សាយទាំងអស់នេះបើសិនជាយើងចេះរៀបគឺយើងអស់ចំណាយលុយតិចហើយបងប្អូននឹងប្រើបានយូរហើយសម្រាប់អំភ្លីរបស់យើងយើងមានរហូតដល់100 វ៉ាត់របស់វាតម្លៃតែ60ដុល្លារទេហើយយើងអាចប្រើជាមួយនឹងឆាងដែលមានគូតមានឆាងបានយើងមាន100វ៉ាត់អូប៊ុំ45ដុល្លារហើយ150វ៉ាត់អូប៊ុំទាំងឆាងទាំងគូតគឺ55ដុល្លារអញ្ចឹងយើងបូកបញ្ចូលគ្នាទៅអស់ប្រហែល120 130មួយឈុតគឺយើងអាចរៀបចំប្រព័ន្ធឃោសនាមួយដែលយើងអាចចល័តបានដើរបានតាមផ្លូវគឺវាប្រើមួយអគុយអញ្ចឹងវាស៊ីតិចអគុយ75យើងអាចចាក់បានជា2ថ្ងៃ3ថ្ងៃបានអស់ហើយស៊ីអគុយទីមែនតើសម្រាប់អំភ្លីទាំងអស់នេះអញ្ចឹងបើសិនជាអត់មានសំណួរទេយើងនឹងបញ្ចប់ការ live នៅ10នាទីខាងមុខឡើងសាឡាមិនហ៊ានវាចាព្រោះគេលបស្ដាប់សំនីថាអាយហ៊ានហើយចោះម្រេចឡើយវាចង់រៃធ្វើឲ្យកែវបែកខ្ចាយឲ្យគេសាយខាងកាយនឹងឡើងអន់ចិត្តស្ដាយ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 ណាខ្ញុំស្រាប់តែដល់ពីបាយចាំហូបទាំងឡាយរៀបរៀបត្រាមិនដឹងធ្វើយ៉ាងណាថាឲ្យវាបានសមរម្យក្លិនហូបឈ្ងុយឆ្ងាញ់អាឡ័យតែធ្វើរំទោអៀនណាស់ណាខ្ញុំមិនហ៊ានលុកលន់នឹងគេអរគុណ
អូខេអញ្ចឹងយើងសូមបញ្ចប់ការ live ពី Amplifier អគុយនៅ iMall តែប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលចង់បានគឺយើងមានតម្លៃចាប់ពី $18 ឡើងទៅអញ្ចឹងសម្រាប់ Ampli ទាំងអស់នេះគឺជាផលិតផលរបស់ចិនតែគឺជាម៉ាកម្ចាស់ដើមម៉ាក Original តែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការប្រភេទ Ampli ទូថ្លៃអាចប្រើជាមួយនឹងភ្លើងក៏បានអគុយក៏បានអំពីទាំងអស់នេះគឺជាជំរឿនដ៏ស័ក្តិសមសម្រាប់ពួកគាត់បាទអរគុណច្រើន